ចាំបាច់អីរត់ជន់ស្នេហ៍ចាបងសើតែលួងប្រឡងផ្ទះរូប
នអីក៏ស្រំលែងបើសិនបាក់ចុងគេរសឹងគេសមិនបានរសឹងមិនបាក់ភ្លេងចាក់លីហើយសិនបណ្ដៃគង់ភ័យរំមិនក៏បានតែហាមរត់ទៅបានតែហាមតែដេចាអូនណៃសុំអនីគង់ភ័យរំមិនក៏បានតែហាមតែដេព្រោះហើយពុកអមកំបំបងព្រោះឆ្នាំមុនអើយជួបដល់ប៉ានេះចង់ហើយអត់ដៃជាមួយនឹងបាត់ណា
ចុំរ៉េតចុំមកលេចុំរ៉េតចុំមកលេបានជររបស់តោទីនេះអេមតោវូជាតោតោតោរងតោហេហេស៊ីស៊ីWhat?
កោតៃលវ៉ៃគេតែស្កោតៃលវ៉ៃត្រកុំទួនសើចអីកុំចង់ឲ្យសើចអីគឺដូចដំរីណាដូចដំរីណាតែអត់នៅណីកុំអល់មើងងាយបែកក្តាំងចិត្តថាបែកក្តាំងវាឆ្ងាញ់ខ្លាំងជាក្តាមព្រៃព្រោះតែក្តាំងនោះអីវាហឹងបបែកទៅជើងចិត្តអីមិនឆាប់ហត់ហត់ហត់កុំតៃលវ៉ៃហិនដៃហ្វ្លូតៃលវ៉ៃហិនកុំចង់សើចអេហិនកុំចង់សើចអេកុំឡើងដូចដំរីណាដំរីអ្នកខ្លាចមិនធប់តែអត់ដែរកុំអើមើងងាយបាយក្តាំងចិត្តថាបាយក្តាំងឆ្ងាញ់ខ្លាំងជាមួយនឹងក្តាមព្រៃហោះចាក់រូបតែក្តាំងនោះអីវារឹងសរសៃទុធចាក់អីមិនឆាប់ហោះកុំអើមើងងាយបែកក្តាំងចិត្តថាបែកក្តាំងឆ្ងាញ់ខ្លាំងជាមួយនឹងក្តាមព្រៃចាក់រោគតែក្តាំងនោះអីវារឹងសរសៃទោះធ្វើការអីមិនឆាប់ហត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 ់Yeah.